بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين. وبعد بقول إسلام جدي كروب تاريخ جميل حديث موت يتعون تنن في بكات يو تجبو وبقم داي نن توقم هو توم بحط تجبو وبقم داي دايل ويجي أمبر بابكام توم جنن نن حديث موت أمبي طي صلاة بن مياس بان يتها كنت مع النجدات نجدات كنت مع النجدات قد حقت ثواب نو جموي نجدات نجدات นี่ كือ جيكرم 1 ក្នុង ចំណោម ពួក ខាវ៉ារិច ដែល មាន គោ ជំនឿ ថា អ្នក ដែល ធ្វើ អំពើ ទូសា ទូសា ទូច ក្តី យូ យូ ទៅ គេ នឹង កើត ទៅ ជា កាហ្វិត ប៉ះសិន ជា នៅ តែ បន្ត ធ្វើ ទូសា ធំ បែប នេះ យ៉ា ចឹង នេះ គឺ ជា គោ ជំនឿ និង ការ អិន្ទិកត របស់ ក្រុម ហ្នឹង ហើយ គាត់ ស្ថិត ក្នុង ក្រុម ហ្នឹង إذا كان يتهى فأصبت ذنوبا لا أراها إلا من الكبائر كبائر قد بان تفه أمبر دوسا دا قد كتها ويشي دوسا ثم بد بقات قد كتها ويشي باشي دوسا ثم بد بقات جن دوسا تاي أدبول لي كو جمدر بقات نحن كان تطو يوك في كروح تنا أمبر بابا كام بينو قد وذكرت ذلك ابن عمر رضي الله عنه قد كمان لึก เรื่อง นั้น និយាយ ប្រាប់ ទៅ ចំពោះ ابن عمر ابن عمر قصوا ថា وما هي តា វា គឺ ជា អ្វី قلت كذا وكذا قد قد ឆ្លើយ ថា ដូសា នឹង គឺ ខ្ញុំ ធ្វើ អញ្ចេះ អញ្ចេះ ចឹង ណា យ៉ា ពេល នោះ ابن عمر رضي الله عنه قد ឆ្លើយ ថា ليست هذه من الكبائر ដូសា នឹង ឬ ក៏ បាបកម្ម នឹង មិន មែន ជា បាបកម្ម ធំ ដូសា ធំ នោះ ទេ ហ៊ុន តិសអន គាត់ ថា دوسا ثم نو كي مين برامبون جن قرأ ما مين شريك مين أي جن ثم ما نا سيلوي كون كمبري سيلوي جن كان ثم ما مين برامبون هاي جن كراي نون نو كي قط نجيتها وبكاء الوالدين من العقوق كا دايت فو أي أبوك مداي سرع تقنيت ويجي أمبر أكاتنيو جي كا درا درهكا يهاتا أمبر أكاتنيو جمبو أبوك مداي كا ثو أي أبوك مداي هو تكنيك سرع تكنيك يا جنب بينه ابن عمر كمان سوق قام منها فقال لي ابن عمر كمان سوق شمتها أتفرق النار وتحب أن تدخل الجنة تاني جن كج بينار كهاي جوجت جن جول شرقة دارته قلت إيه والله قرق شايتها بدي جن ابن مسعود كسوق قتها أحيون والدك تا أبوك ربنا نورته قلت عندي أمي قد قشلت أخشم مين مداي جن ابن مسعود ابن عمر كمان شلتها فوالله لو ألنت لها الكلام وأطعمتها الطعام لتدخلن الجنة ما اجتنبت الكبائر ابن عمر كمان شلتها والله نه قسمنا الله سبحانه وتعالى هاي بجتها بسن جنة نجي سمداي تون فلون تكان قط تكان مداي نه هاي ضل أها أي قط شو بعنا نت نجول ثان سو دربنا نت كجني أبي بابكام ثوم ما جتنا بتل كبائر ما جتنا بتل كبائر دربنا نت من ربط أمبر دوسا ثوم نيكو جهاديس نقلون روايات إمام بخاري نامك لا إمام بخاري نقلون كتاب الأدب المفرد شو بابون إسلام جدي كروب نقلون រឿងយ៉ាងនេះគឺយើងចង់និយាយអំពីបាបកម្មធំមួយចំនួនប៉ុន្តែអ្វីដែលយើងចង់លើកឡើងគឺតកតងទៅនឹងបាបកម្មធំដែលធ្វើឡើងទៅចំពោះឪពុកម្ដាយនោះគឺការធ្វើឲ្យឪពុកម្ដាយរបស់យើងសម្រក់ទឹកភ្នែកស្រក់ទឹកភ្នែកធ្វើឲ្យយំធ្វើឲ្យយំដោយសារអីមិនមែនធ្វើឲ្យគាត់រំភើបតេកអរស្រក់ទឹកភ្នែកអានោះគឺស្រក់ទឹកភ្នែកដែរក៏ប៉ុន្តែគឺគាត់និយាយថាបូកាអ៊ុលវ៉ាលីដេនការយំរបស់ឪពុកម្ដាយចឹងឪពុកម្ដា
គឺធ្វើនៅរឿងមិនកប់បីចំពោះគាត់ឬដោយសារតែកូននឹងនិយាយនៅពាក្យសម្ដីដែលមិនល្អដាក់គាត់ឬក៏ធ្វើនៅទង្វើណាមួយដែលធ្វើឲ្យគាត់ឆ្អែតចិត្តណាសម្រក់ទឹកភ្នែករកជីវិតរកនិយាយអ្វីមិនកើតអញ្ចឹងយើងដឹងហើយនៅក្នុងសង្គមមនុស្សនៅសម័យបច្ចុប្បន្នគឺមានច្រើនរូបភាពណាអ្នកខ្លះចងគំនុំជាមួយនឹងឪពុកម្ដាយម្ដាយខ្លួនឯងខឹងមានថាកាត់ការគ្នាចងគំនុំគ្នាមិននិយាយរក
ពេលចង់និយាយថាឈឺមិនទៅមើលឬក៏មិនជាប់សាជាប់ជាលទ្ធរហិមហើយមានគំនុំក្នុងចិត្តនៅរគុំប៉ុន្តែនៅមានចិត្តមួយថាចាំពេលណាដែលមានគាត់ស្លាប់ចឹងទៅចាំតែទទួលបរិះមរតកយ៉ាងដែរបានថានៅទទួលស្គាល់ខ្លួនឯងជាកូនដែរប៉ុន្តែជាកំហឹងជាកំហុសដែលគាត់ចងកំហឹងជាមួយនឹងឪពុកឬក៏ម្ដាយរបស់គាត់ឬក៏ធ្វើនៅទង្វើណាមួយដែលគាត់មិនពេញចិត្តហើយនៅតែធ្វើរហូតដល់គាត់ខឹងសម្រាប់ទឹកណាច់ឬក៏មានច្រើនទៅទៀតណាពេលខ្លះទុកចោលមិនអើពើពេលដល់គាត់ចាស់ទៅណាដោយសារតែរវល់នឹងការងារដោយសារតែរវល់នឹងកតាបកិច្ចផ្សេងផ្សេងលក្ខនឹងលក្ខអញ្ចឹងវាមានច្រើនរូបភាពក៏ប៉ុន្តែទាំងអស់ហ្នឹងគឺយើងនិយាយសរុបដោយខ្លីសម្ដីរបស់ឧមាររបស់អាប់ដុលប៊ីនឧមារឬក៏យ៉ាងហោចណាស់អ៊ីប្រ៊ីឧមារគាត់ថាបូកាអ៊ុលវ៉ាលីដៃនីមីនអលអូកូការដែលធ្វើឲ្យឪពុកម្ដាយស្រក់ទឹកភ្នែកវាគឺជាអំពើអកតញ្ញូដែលគេឲ្យចំថាអូកូកគឺដរះការឪពុកម្ដាយដែលទទួលនូវបាបកម្មដែលស្ថិតក្នុងចំណោមបាបកម្មធំអញ្ចឹងគឺជាទៅមកវិញដំណោះស្រាយឬក៏អ្វីដែលយើងគួរធ្វើគឺយើងត្រូវធ្វើឲ្យចំពោះគាត់ហើយគឺទទួលបាននូវលទ្ធផលនៅឋានសួគ៌របស់អល់ឡោះស៊ូភានតាឡាដោយឥនុម៉ាត់ក៏បានសួរណាសួរទៅកាន់តៃសាឡាណថាតាអ្នកមានឪពុកដែរទេគាត់ថាគាត់មានតែម្ដាយទេអញ្ចឹងចង់រួចផុតអំពីនរកានឹងចូលឋានសួគ៌ដែរទេគាត់ថាចង់អញ្ចឹងដូច្នេះដើម្បីឲ្យបានឋានសួគ៌ហើយរួចផុតអំពីនរកាគឺច្បាស់ណាស់នៅពេលណាដែលអ្នកនិយាយសម្ដីល្អទន់ភ្លន់ទៅកាន់ម្ដាយរបស់អ្នកហើយនៅពេលដែលអ្នកផ្ដល់អាហារទៅកាន់គាត់ច្បាស់ណាស់អ្នកនឹងចូលឋានសួគ៌នៅពេលណាដែលអ្នកមិនបានប្រព្រឹត្តអំពើទុសាធំអញ្ចឹងជាលក្ខខណ្ឌមួយគឺការមិនប្រព្រឹត្តឬក៏វាចាកអំពីប្រការដែលទុសាធំហើយចំណុចតែ2នេះទេដែលអ៊ីប្នុម៉ាត់បានសុំឲ្យបរិះនោះធ្វើគឺនិយាយសម្ដីទន់ភ្លន់និងផ្ដល់អាហារបើតាមពិតយើងមើលជាក់ស្ដែងបច្ចុប្បន្ននេះការផ្ដល់អាហារទៅពួកពងបណ្ដាជួនកាលគឺមិនតម្រូវការចាំបាច់ទេពួកគាត់ពេលខ្លះណាឪពុកម្ដាយទេជាអ្នកដែលផ្គត់ផ្គង់ជួយទំនុកបំរុងកូនសូម្បីតែកូនខ្លះមានគ្រូសាស្ត្រឲ្យក៏ដោយឪពុកម្ដាយនៅតែតាមជួយទំនុកបំរុងមើលថែទាំងកូននឹងរហូតដល់ចៅទៀតអញ្ចឹងនេះគឺជាទង្វើល្អដែលគាត់ធ្វើណាអញ្ចឹងនៅក្នុងករណីពីដើមសម័យដើមគឺអាចថាខ្វះអាហារអីអញ្ចឹងទៅគឺអាចផ្គត់ផ្គង់បំរុងជាអាហារណាឲ្យជាការចិញ្ចឹមបែបអាហារប៉ុន្តែពេលបច្ចុប្បន្នយើងឃើញថាជាក់ស្ដែងគឺការហូបចុកគឺមានគ្រប់គ្រាន់គ្រប់គ្នាចឹងដល់សល់ចំណុចសំខាន់មួយទៀតការនិយាយសម្ដីទន់ភ្លន់និយាយល្អនឹងធ្វើល្អចំពោះគាត់តែប៉ុណ្ណោះដែលយើងបានលើកឡើងជារឿយៗមកហើយចុះទេសង្ឃឹមថានៅក្នុងហាឌីសនេះគឺជាសាររំលឹកដល់បងប្អូនសាសនាឥស្លាមរបស់យើងដើម្បីឲ្យមានការប្រុងប្រយ័ត្នចំពោះការធ្វើអំពើមិនគប្បីទៅលើឪពុកម្ដាយហើយឲ្យមានការភ្ញាក់រលឹកចំពោះការធ្វេសប្រហែសនៅទង្វើមួយចំនួនដែលធ្វើឲ្យឪពុកម្ដាយពិបាកចិត្តពេលខ្លះរហូតដល់ស្រក់ទឹកភ្នែកនោះគឺយើងនៅទទួលបាបកម្មជាមិនខានអញ្ចឹងប្រសិនបើមានកំហុសខុសឆ្គងជាមួយពួកគាត់គឺនៅតាន់ពេលដល់ហើយគឺយើងទៅសុំអាសុំការអធិស្ឋាននិងកែតម្រូវធ្វើល្អទៅពួកគាត់វិញសង្ឃឹមថាគាត់អភ័យទោសនឹងអល់ឡោះសុបតាឡាក៏អភ័យទោសឲ្យយើងផងដែរហើយសង្ឃឹមថាយើងនៅបានចូលឋានសួគ៌របស់អល់ឡោះសុបហានវតាឡាទាំងអស់គ្នាអ៊ីនសាអល់ឡោះ وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته